អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអតីតបុរសទាបបំផុតលើពិភពលោកបានត្រឡប់មកក្រុងដំណែងជាលើកទី2អតីតបុរសទាបបំផុតនៅលើពិភពលោកគឺលោកអេដវីតនីណូហឺណាន់ដេសមកពីប្រទេសកូឡុំប៊ីបានត្រឡប់មកក្រុងដំណែងជាលើកទី2ជាមួយនឹងកម្ពស់ប្រមាណ76សង់ទីម៉ែត្រ នេះជាការបញ្ជាក់របស់កំណត់ត្រាពិភពលោកគីណេសកាលពីថ្ងៃអង្គារទី12ខែឧសភាម្សិលមិញលោកអេដវីតបានជាប់ឈ្មោះជាបុរសទាបបំផុតក្នុងពិភពលោកក្នុងខែមេសាឆ្នាំ2010ជាមួយនឹងកម្ពស់ប្រមាណ70សង់ទីម៉ែត្រតែក្រោយមកតំណែងជាបុរសទាបបំផុតក៏បានធ្លាក់ទៅលើលោកខែចិនត្រាថាម៉ាប៉ាហ្កាមកពីប្រទេសនេប៉ាល់ ដែលមានកម្ពស់ប្រមាណ63សង់ទីម៉ែត្រទោះជាយ៉ាងណាក៏ដោយតំណាងជាបុរសទាបបំផុតមិនបានឈប់ត្រឹមនេះឡើយហើយវាក៏បានធ្លាក់ទៅលើបុរសមកពីប្រទេសនេប៉ាលម្នាក់ទៀតដែលមានឈ្មោះថាលោកចន្ទ្រាប៉ាហាដឺដាងជីដោយមានកម្ពស់ប្រមាណ56សង់ទីម៉ែត្រតែប៉ុណ្ណោះយ៉ាងណាមិញក្រោយពីបុរសមកពីប្រទេសនេប៉ាលទាំងពីរបានទទួលមរណភាពបាត់ទៅតំណែងជាបុរស ទៀបបំផុតលើពិភពលោកបានធ្លាក់ទៅលោកអេដវីនម្ដងទៀតក្នុងវ័យ39ឆ្នាំទន្ទឹមនឹងនេះដែរលោកអេដវីនបាននិយាយទៅកាន់កំណត់ត្រាពិភពលោកគីណេសថាខ្ញុំប្រើស្នាមញញឹមរបស់ខ្ញុំដើម្បីយកឈ្នះពិភពលោកខ្ញុំតែងតែចែករំលែកស្នាមញញឹមដល់ធំធេងរបស់ខ្ញុំទៅកាន់មនុស្សគ្រប់គ្នានេះហើយជាភាពតាក់ទាញរបស់ខ្ញុំ ហើយអ្វីៗគ្រប់យ៉ាងគឺអាចសម្រេចបានមិនមែនពឹងផ្អែកទៅលើទំហំឬកម្ពស់ឡើយទំហំខ្លួនតូចមែនតែបេះដូងធំគួរឲ្យដឹងដែរថាលោកអេដវីតបានកើតនៅក្នុងឆ្នាំ 1986ដោយដំបងឡើយគាត់បានលូតលាស់ដោយក្មេងដទៃទៀតអញ្ចឹងដែរតែនៅពេលដែលគាត់មានអាយុ4ឆ្នាំការលូតលាស់មានភាពមិនប្រក្រតីដូចមុនទេឪពុកម្ដាយរបស់គាត់ បានស្វែងរកការព្យាបាលតាមបែបវេជ្ជសាស្ត្រអរិយពេល20ឆ្នាំក្រោយមកទើបគាត់ត្រូវបានគេធ្វើរោគវិនិច្ឆ័យឃើញថាមានជំងឺក្រពេញទីរ៉ូអ៊ីតធ្ងន់ធ្ងរហើយនេះជាមូលហេតុដែលជះឥទ្ធិពលខ្លាំងទៅលើការលូតលាស់របស់គាត់ចានេះគឺជាបុរសដែលទៀបបំផុតនៅលើពិភពលោកកម្ពស់របស់គាត់គឺមានត្រឹមតែ70សង់ទីម៉ែត្រតែប៉ុណ្ណោះ ហើយគាត់មានអាយុរហូតដល់31ឆ្នាំដែលនេះគឺជាលើកទី2ហើយដែលគាត់បានទទួលដោយសារតែការពីឆ្នាំ2010គាត់បានទទួលតំណែងនេះម្ដងរួចមកហើយប៉ុន្តែដោយមានអ្នកទៀបជាងលោកទៀតទើបតំណែងនេះត្រូវបានធ្លាក់លើគេដោយសារតែមនុស្សពីរនាក់ដែលបានទទួលនោះបានទទួលមរណភាពពេលនេះតំណែងនេះគឺគាត់បានក្រងម្ដងទៀតហើយយើងឃើញថាគឺពិតជាតូចមែនទែន ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា